បងប្អូននិយាយទៅគឺមួយរយៈហ្នឹងខ្ញុំឃើញគឺផ្ទុះខ្លាំងមែនទែនតែតាមការវែកញែកជាមួយនឹងកម្មវិធី SEA Games ដែលខាងថៃគេចាប់បានរៀបចំលក្ខណៈថាអត់មានស្តង់ដារគេហៅថា unprofessional តែគេចោទខ្ញុំថា unprofessional ពីមុនប៉ុន្តែឥឡូវប្រទេសគេគឺជាអ្នកដែល unprofessional គឺខ្ញុំឃើញខ្ញុំចាំសើចខ្លាំងមែនទែនគឺហួសចិត្តហើយសូម្បីតែប្រជាជនថៃខ្លួនឯងក៏រិះគន់រដ្ឋាភិបាលលោកអានុទេនផងដែរហើយជាមួយនឹងអ្នកដែលគាត់បានទៅលក្ខណៈថាបានមកទស្សនាជាមួយនឹង SEA Games របស់យើងប្រហែលជាក្នុងឆ្នាំ2023 23គឺគេលក្ខណៈថាគេសប្បាយចិត្តខ្លាំងមែនទែនព្រោះថាគេនឹកស្មានថាប្រទេសរបស់យើងគឺរីកចម្រើនដល់ថ្នាក់ហ្នឹងទេព្រោះថាគេធ្លាប់តែបានលើព័ត៌មានថាប្រទេសយើងអសន្តិសុខប្រទេសយើងមានសង្គ្រាមប្រទេសយើងអត់មានការអភិវឌ្ឍដោយសារតែជឿទៅតាមអផ្ទះលីពីហ្នឹងអញ្ចឹងណាប៉ុន្តែនៅពេលដែលព្រឹត្តិការណ៍ SEA Games ឆ្នាំ2023ចេញមកបងប្អូនហើយប្រទេសផ្សេងៗគឺគេឲ្យពៀនខ្មែរតែម្ដងគេថាខ្មែរហេតុអីបានជាហ៊ានរៀបចំកម្មវិធី SEA Games ធំដល់ថ្នាក់ហ្នឹងហើយអត់យកលុយអ្នកដែលគាត់ទៅចូលរួមគេហៅថាអតពលិកផ្សេងៗដែលគាត់នេះមកគឺអត់យកថវិកាក្នុងការដែលគាត់ចូលមកប្រកួតនៅយើងគឺរៀបចំឲ្យមួយសេតហើយមានការទទួលស្គាល់ពីបណ្ដាប្រទេសធំធំខ្លាំងមែនទែនគេតែសារថាខ្មែរបាទប្រទេសតូចប៉ុន្តែបេះដូងរបស់យើងគឺធំខ្លាំងមែនទែនបងប្អូនឃើញស្រាប់ហើយអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំជាខ្មែរមួយខ្ញុំសប្បាយចិត្តមែនទែននៅពេលដែលប្រទេសរបស់យើងមានការដែលទទួលស្គាល់ពីអន្តរជាតិពីបណ្ដាប្រទេសផ្សេងៗហើយគេដឹងអំពីអត្តចរិតរបស់ខ្មែរថាប្រទេសខ្មែរគឺជាប្រទេសមួយដែលរស់រាយប្រទេសមួយដែល slow boat ហើយនិយាយម៉ាត់ណាគឺម៉ាត់នឹងអត់ដូចប្រទេសលីពីទេក៏លេចកលខ្លាំងមែនទែនអញ្ចឹងឥឡូវបងប្អូនឃើញស៊ីហ្គេមប្រទេសគេហ្នឹងគឺលោកអានុទីនគឺគេថារៀបចំមិនទាន់ហើយទេកុំឲ្យរិះគន់គេអញ្ចឹងណាគេថាគេមិនចាញ់ខ្មែរគេមិនអីទេប៉ុន្តែមិនទាន់បានអីផងបងប្អូនឃើញតាំងប៉ាណូទាំងអីគឺលួចរបស់គេលួចកូពីស្នាដៃ artwork របស់គេផងដែរអញ្ចឹងបងប្អូនឃើញស្រាប់ហើយថាកុំឲ្យថាខ្ញុំចិត្តតែនិយាយគឺថាប្រទេសរបស់យើងចង់និយាយថារៀបចំបានស្អាតមែនទែនតាក់ទងទៅនឹងការបង្ហាញអរិយធម៌វប្បធម៌តាក់ទងទៅនឹងអក្សរទៅនឹងយ័ន្តទៅនឹងវប្បធម៌អប្សរាទៅនឹងការប្រយុទ្ធយុទ្ធក្រុមខំលខោនខោលគឺមានមកចប់បងប្អូនខ្ញុំសប្បាយចិត្តខ្លាំងមែនទែនអ្វីដែលពិសេសគឺជាមួយនឹងប្រាសាទអង្គរវត្តហើយនិងប្រាសាទបាយ័នរបស់យើងគឺដាក់ច្បាស់ច្បាស់ខ្លាំងមែនទែនអញ្ចឹងកុំឲ្យវាពិនកុំពីទៀតហើយបងប្អូនយល់តែណាដែរសម្រាប់ខ្ញុំកើតមកជាកូនខ្មែរចិត្តនេះគឺខ្ញុំសប្បាយចិត្តខ្លាំងមែនទែនតែវប្បធម៌ភាពរុងរឿងរបស់យើងគឺតែដូនតារបស់យើងគាត់ខំកសាងឲ្យទុកឲ្យយើងដែលជាកូនខ្មែរបន្តជួយថែរក្សាអញ្ចឹងបងប្អូនជួយថែរក្សានិងការពារទាំងអស់គ្នាហើយចាំមើលទាំងអស់គ្នាតើតើ SEA Games ឆ្នាំ2025នៅខាងថៃរៀបចំមិនដែរខ្ញុំនឹងចេញវីដេអូនៅសាក្រោយទៀតបាទអរគុណ។